ឥឡូវនេះខ្ញុំកំពុងតែមានវត្តមាននៅលើភ្នំប្រេងកង្កែបហើយអ្វីដែលខ្ញុំកំពុងតែឈរនោះគឺនៅលើផ្ទាំងថ្មមួយហើយនៅខាងក្រោយខ្នងខ្ញុំនឹងគឺស្ថានភាពទេសភាពនៅក្នុងតំបន់អរ៉ែងដែលយើងអាចមើលឃើញតាមរយៈការថតកាមេរ៉ាណាហើយមួយទៀតខាងក្រោមខ្ញុំនេះក្រុមហ៊ុន Sino Hydro ដែលជាក្រុមហ៊ុនមួយកំពុងតែមានគម្រោងសាងសង់ទំនប់វារីអគ្គិសនីដែលមានរដ្ឋាភិបាលជួយជំរុញទៅលើគម្រោងនឹងហើយជាគម្រោងមួយដែលក្រុមហ៊ុនចិនខ្លួនឯងផ្ទាល់ហ្នឹងប្រកាសថាมันអាចសាងសង់បានហើយมันមានកម្លាំងភ្លើងគ្រប់គ្រាន់ហើយថែមទាំងរដ្ឋាភិបាលដឹងឮថាព័ត៌មាននឹងវាជាព័ត៌មានដែលពិតបំផុតក៏ប៉ុន្តែនៅតែជំរុញឲ្យក្រុមហ៊ុន Sino Hydro សាងសង់ដោយឡែកបើសិនជាមានការសាងសង់ទំនប់វារីអគ្គិសនីនៅក្នុងតំបន់ឆារ៉ែងដែលនៅក្រោយខ្នងផ្ទាល់ហ្នឹងគឺបងប្អូនបានឃើញហើយគឺលិចទាំងអស់តែម្ដងដីព្រៃ20000ហិកតារងផលប៉ះពាល់ជាមួយប្រជាជន400គ្រួសារជាងអាហ្នឹងអ្វីដែលប៉ះផលប៉ះពាល់ខ្លាំងបំផុតគឺសត្វព្រៃជាមួយនឹងសត្វកម្រព្រៃឈើប្រជាជនដីធ្លីប្រកបដែលគាត់មិនចង់ចាក់ចែងគាត់សោកចិត្តស្លាប់នៅក្នុងតំបន់ហ្នឹងព្រួយបារម្ភមិនខ្លះថ្ងៃហ្នឹងក្នុងនាមជាជនជាតិចងដែលប្រឈមនឹងការបណ្ដេញចេញបាទខ្ញុំមានការព្រួយបារម្ភជាខ្លាំងពីព្រោះថានៅកន្លែងខ្ញុំហ្នឹងគឺមានក្រុមហ៊ុនចិនគម្រោងមកនឹងធ្វើទំនប់វារីអគ្គិសនីបើគេដាញ់ចេញលោកដាច់លោកចេញបាទគឺអត់អត់ចេញហ្មងមូលហេតុឯងមូលហេតុថានៅតំបន់ហ្នឹងវាមានធនធានធម្មជាតិច្រើនយើងប្រជាជនយើងនៅក្នុងសហគមន៍តំបន់រ៉ែងហ្នឹងយើងនឹងអាចទទួលបាននៅអនុផលព្រៃឈើដូចជាបេះកកោបេះកវ៉ាញបេះផ្លែបដៅនិងពាត់ជាប់រងបេះសំរងអីជាដើមបាទគឺជាចុងបញ្ចប់នេះគឺខ្ញុំសូមសំណូមពរដល់សម្តេចរាជរដ្ឋាភិបាលសូមឲ្យគាត់នឹងជួយពិចារណានិងលុបគម្រោងតំបន់វារីអគ្គិសនីនឹងចេញវិញចុងបញ្ចប់នេះខ្ញុំសូមឲ្យរដ្ឋាភិបាលពិចារណាម្ដងទៀតទៅលើគម្រោងទំនប់វារីអគ្គិសនីស្ទឹងឆារ៉ែងដែលក្រុមហ៊ុន Sino Hydro ប៉ុនប៉ងចង់ធ្វើទំនប់នៅក្នុងតំបន់ហ្នឹងហើយសូមឲ្យគាត់យល់ដឹងពីផលប៉ះពាល់សិក្សាឲ្យបានច្បាស់លាស់ម្ដងទៀតក៏ប៉ុន្តែប្រជាជនគាត់ពិតជាមានឆន្ទៈខ្លាំងណាស់បើសិនជារដ្ឋាភិបាលដកគម្រោងនឹងចេញទៅហើយគាត់ស្ម័គ្រចិត្តប្រែក្លាយតំបន់នឹងជាតំបន់ទេសចរហើយមិនតែប៉ុណ្ណោះរដ្ឋាភិបាលគួរតែដឹងថាមិនគួរជំរុញឲ្យ Sino Hydro ដែលជាក្រុមហ៊ុនមួយសាងសង់ទំនប់វារីអគ្គិសនីក្នុងតំបន់ស្ទឹងឆារ៉ៃនឹងដែលជាកម្លាំងភ្លើងដែលជាទំនប់មួយដែលមិនមានកម្លាំងភ្លើងគ្រប់គ្រាន់នៅក្នុងតំបន់ហ្នឹងគឺសូមឲ្យគាត់ដកចេញហើយដីព្រៃ20000ហិកតាដែលរងផលប៉ះពាល់ជាមួយនឹងសត្វព្រៃជាមួយនឹងប្រជាជនគាត់ពិតជាឈឺចាប់ខ្លាំងណាស់នៅពេលដែលបានចាក់ចែងនៅក្នុងតំបន់ហ្នឹងហើយគាត់ពិតជាមានការសោកស្ដាយបើសិនជាទំនប់វារីអគ្គិសនីគម្រោងហ្នឹងបានកាត់ឡើង